គឺជាលំហាត់លេខ10ដែលប្រឡងទូទាំងប្រទេសកាលពីថ្ងៃទី12ថ្នាក់ទី10កំណត់តម្លៃការដើម្បីឲ្យសមីការអេក្រេបូកការអេបូក9ស្មើ0មានឬ2ជាចំនួនវិជ្ជមានទាំង2អញ្ចឹងលក្ខខណ្ឌរបស់វាមានតែមួយគត់គឺកាលណាដែលតាធំជាង0ប៉េធំជាង0ហើយអេសធំជាង0បន្តណាចាលក្ខខណ្ឌដែលធ្វើឲ្យវាមានឬ2ជាចំនួនវិជ្ជមានទាំង2ឬ2គឺ data ធំជាង0ផលគុណវិជ្ជមានផលបូកក៏វិជ្ជមានវិជ្ជមានអញ្ចឹង data របស់យើងគឺស្មើនឹង b ការ៉េដកឲ្យ4 ac អញ្ចឹងនៅកន្លែងហ្នឹងស្មើនឹង k ការ៉េដក4គុណនឹង1គុណនឹង9អញ្ចឹងវាស្មើនឹង k ការ៉េដក4 9ដង36ទៅណាអញ្ចឹងបើសិនជាយើងឲ្យវាស្មើ0ការរបស់យើងស្មើបូកដក6ចាតបមកទៀតខ្ញុំទៅរកអេសចាំខ្ញុំដាក់ក្នុងតារាងរួមប៉េគឺស្មើសេនៅលើអាសេរបស់យើង9នៅលើ1ស្មើ9ធំជាង0ធំជាង0យើងឃើញថាប៉ិតចាមួយទៀតអេសអេសគឺស្មើដកប៉េនៅលើអាតើណាអេសគឺស្មើដកប៉េនៅលើអាស្មើដកកានៅលើ1អញ្ចឹងបើសិនជាយើងឲ្យវាស្មើ0ការបើយើងស្មើ0តោះមកយើងត្រូវដាក់វានៅក្នុងតារាងរួមកា data ធំជាង0ប៉េធំជាង0អេសធំជាង0 1 2 3ចានេះ1ប្រសពនឹង2ប្រសពនឹង3ចាចម្លើយបើយើងរកយកប្រសពគ្នាទាំង3ណាចាពីព្រោះលក្ខខណ្ឌដែលធ្វើឲ្យវាមានឬ2ជាចំនួនវិជ្ជមានទាំង2ដកអណន្តបូកអណន្តការរបស់យើង data វាមានដក6វាមានបូក6ហើយ s របស់យើងគឺវាមាន0អញ្ចឹង data របស់យើងមានឬកន្លែងបូកដក6តើណា data គេមានឬបូកដក6ចន្លោះឬស្នាប់ទុយ a នេះ data របស់យើងគឺស្មើការ៉ការ៉េដក36មុខការ៉េនេះបូកចន្លោះឬស្នាប់ទុយ a ដកចានេះឬរបស់ s គូវិញចឹងមកចន្លោះឬសញ្ញាដកដកសងខាងឬសញ្ញាបូកបូកចា data វិជ្ជមានបានន័យថាយើងយកបូកយើងលុបដកចោលលុបសញ្ញាដកចោលណាដល់ពេលប៉េរបស់យើងប៉េរបស់យើងស្មើ9ធំជាង0អញ្ចឹងបានន័យថាប៉េរបស់យើងបូកទាំងអស់បានន័យថាប៉េរបស់យើងយកទាំងអស់ដល់ពេល s s ជា degree ទី1ធំដូចតូចតុយអញ្ចឹងធំដូចតូចតុយគឺដកដកតូចឬសញ្ញាតុយ a គឺបូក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  s ធំជាង0បើ s ធំជាង0បានន័យថាយកបូកលុបដកចោលលុបសញ្ញាដកចោលតើណាអញ្ចឹងយើងមើលចន្លោះពីដកអណន្តដកដក6យកដក6ដល់0អត់យកទេអានេះមានលុបគឺអត់យកមានលុបគឺអត់យកអញ្ចឹងបានន័យថាការយើងគឺយករបស់2ដកអណន្តមកដល់ដក6ឬការតូចជាងដក6ចានេះអញ្ចឹងសមីការ x ការ៉េដកការ x បូក9ស្មើ0មានឬ2ជាចំនួនវិជ្ជមានទាំង2កាលណាការរបស់យើងយកតម្លៃតូចជាងដក6ចា